ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបសម្រាប់ឆ្នាំ2024នេះក៏មិនខុសពីឆ្នាំកន្លងមកដែរដោយឈរលើគោលការណ៍4យ៉ាងគឺច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលទទួលយកបានហើយកាលបរិច្ឆេទសំខាន់ៗនៃការប្រឡងចែកចេញជា4ដំណាក់កាលនេះគឺជាការលើកឡើងរបស់ឯកឧត្តមបណ្ឌិតសុភាចារហងជុនរិនអបនាយករដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាថ្លែងនៅក្នុងសន្និសីទសារព័ត៌មាន1ស្ដីពីដំណើរការនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបឆ្នាំ2024នារសៀលថ្ងៃទី27ខែកញ្ញាឆ្នាំ2024នេះខ្ញុំសូមជម្រាបជូនអំពីការបរិច្ឆេទសំខាន់នៃការប្រឡងមានដូចតទៅទី1ដំណើរការសំណេរប្រព្រឹត្តទៅក្នុងរយៈពេល2ថ្ងៃគឺថ្ងៃទី8និង9ខែតុលាខាងមុខនេះទី2ដំណើរការកំណែនឹងប្រព្រឹត្តទៅក្រោយដំណើរការសំណេរក្នុងរយៈពេល1សប្តាហ៍គឺពីថ្ងៃទី11ខែតុលាដល់ថ្ងៃទី17ខែតុលាទី3ដំណើរការស្រង់បូកពិន្ទុដោយកុំព្យូទ័រនិងផ្ទៀងផ្ទាត់ពិន្ទុគឺដំណើរការក្នុងរយៈពេល10ថ្ងៃគឺពីថ្ងៃទី18ដល់ថ្ងៃទី28ខែតុលាហើយក្រសួងបានកំណត់យកថ្ងៃទី30ខែតុលាពេលរសៀលជាថ្ងៃសម្រាប់ប្រកាសលទ្ធផលការប្រឡងនៅរាជធានីភ្នំពេញនៅខេត្តកណ្ដាលនៅថ្ងៃទី31សម្រាប់ប្រកាសលទ្ធផលនៅតាមខេត្តផ្សេងៗទៀតចំពោះបេក្ខជននិងមន្ត្រីប្រឡងប្រសិនបើរកឃើញថាបានប្រព្រឹត្តបំពានលើបំរាមណាមួយពួកគេនឹងត្រូវអនុវត្តបទបញ្ញត្តិជាធរមានដោយពុំមានការលើកលែងឡើយដែលអាចចាប់ពីការឲ្យធ្លាក់ដោយស្វ័យប្រវត្តិរហូតដល់កសាងសំណុំរឿងឡើងតុលាការបាទស្ដីបន្ទោសហើយជាលិលអសរហើយចុះនៅក្នុងហៅថាកំណត់ហេតុបាទឯកសាររបស់មន្ត្រីនឹងគឺមិនឲ្យគាត់នឹងបានឡើងឋានៈទេគឺនឹងទទួលបានទទួលធនហើយអាចឈានទៅដល់ហៅថាដេញចេញពីបុគ្គលិកអប់រំទៀតហើយនៅមិនទាន់គិតពីទោសប្រមទាននេះសម្រាប់បេក្ខជនការផ្ដល់ជាសញ្ញាការចឡងគ្នាបាទនឹងឲ្យធ្លាក់ជាស្វ័យប្រវត្តិតែម្ដងកម្រិតវិន័យថ្នាក់ទី2ហើយគឺឲ្យធ្លាក់ហើយមិនឲ្យប្រឡងមួយឆ្នាំបន្តទៀតបើសិនបើគាត់យកអាវុធជាផ្ទុះទៀតអានឹងពីមុននេះបាទឲ្យធ្លាក់ហើយមិនឲ្យប្រឡង2ឆ្នាំទៀតហើយបញ្ជូនសំណុំរឿងទៅតុលាការទៀតបាទប៉ុន្តែក៏ឡងមកអត់មានទេបាទមានដល់ប៉ុណ្ណឹងទេបាទអញ្ចឹងជារួមយើងឃើញថានាពេលបច្ចុប្បន្ននេះបេក្ខជនសឹងតែ 100% ឯងគ្រប់តាមបទវិន័យគឺក្នុងរយៈពេល10ឆ្នាំនេះយើងឃើញថាការដំណើរការប្រឡងកាន់តែល្អទៅល្អទៅបាទល្អលើសពីអ្វីដែលក្រសួងប៉ាន់ស្មានបានទៅទៀតដែរគួរជម្រាបជូនថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី8និងទី9ខែតុលាឆ្នាំ2024នេះមានបេក្ខជនដាក់ពាក្យប្រឡងចំនួន 137,040 នាក់ចែកចេញជា230មណ្ឌលត្រូវជា 5,534 បន្ទប់ចំនួននេះបានថយចុះបន្តិចបើធៀបទៅនឹងចំនួនបេក្ខជនកាលពីឆ្នាំ2023កន្លងទៅដែលមានចំនួន 137,413 នាក់មួយទៀតសោតក្រសួងអប់រំត្រូវចំណាយថវិកាជាង6លានដុល្លារអាមេរិកសម្រាប់ដំណើរការចាប់តាំងពីដើមដល់ចប់នៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនៅឆ្នាំ2024នេះពីខ្ញុំខឿនសាខៀង PNN ភ្នំពេញ